ថ្ងៃនេះមានរឿងមួយដើម្បីមកនិទានឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ដែលមានចំណងជើងថារោគពណ៌ក្រហមរឿងមួយនេះត្រូវបានកាត់ឡើងទៅលើគូស្នេហ៍មួយគូដែលអ្នកទាំងពីរទើបតែរៀបការថ្មីថ្មោងហើយក៏បានទិញផ្ទះល្វែងមួយដែលនៅឯជាយក្រុងពួកគេទាំងពីរពិតជាសប្បាយចិត្តខ្លាំងណាស់ក៏ព្រោះតែផ្ទះល្វែងមួយនេះតម្លៃពិតជាថោកមិននឹកស្មានដល់អ្នកដែលជាប្តីមានឈ្មោះថាថៃជូនិងអ្នកដែលជាប្រពន្ធនោះគឺមានឈ្មោះថាណាមីអ្នកទាំងពីរមានសេចក្តីត្រេកអរជាខ្លាំងនិងបានគិតថានេះគឺជាសំណាងដែលពួកគេទើបតែចាប់ផ្ដើមសោះបានទិញផ្ទះដែលមានតម្លៃសមរម្យបែបនេះហើយពួកគេពិតជាសប្បាយចិត្តនិងរីករាយនៅក្នុងឱកាសនេះជាខ្លាំងនៅក្នុងល្ងាចនោះបន្ទាប់ពីបានរើអីវ៉ាន់ចូលទៅក្នុងផ្ទះថ្មីហើយនោះពួកគេក៏មានសេចក្តីសោមនស្សរីករាយជាខ្លាំងណាមីក៏បានអបប្តីខ្លួនដោយក្តីរីករាយនិងភាពកក់ក្ដៅហើយអ្នកទាំងពីរក៏បានអង្គុយលើសាឡុងនៅក្នុងផ្ទះនោះនិងបាននិយាយរៀបរាប់អំពីអនាគតរបស់ពួកគេបន្តក្រោយពីបាននិយាយសំណេះសំណាលគ្នាដោយភាពផ្អែមល្ហែមហើយនោះគូស្នេហ៍មួយគូថ្មីថ្មោងនេះក៏បានយកសម្លៀកបំពាក់ដូចជាខោអាវខោរបស់ខ្លួនទៅដាក់នៅក្នុងទូខោអាវដែលនៅក្នុងឯបន្ទប់សម្រាប់របស់ខ្លួននៅរំពេញនោះផងដែរស្រាប់តែណាមីដែលជាប្រពន្ធគាត់ក៏បានឃើញរោគពណ៌ក្រហមមួយដែលនៅក្នុងឯទូខោអាវនោះដែលធ្វើឲ្យគាត់មានការភ្ញាក់ផ្អើលជាខ្លាំងមើលទៅណាមីគាត់ពិតជាស្រឡាញ់រោគពណ៌ក្រហមមួយនោះខ្លាំងណាស់ក៏ព្រោះតែរូបរាងរបស់វាគឺស័ក្តិសមជាមួយនាងតែម្ដងហើយណាមួយទៀតគឺវាមានសភាពនៅថ្មីនៅឡើយដែលជាមូលហេតុធ្វើឲ្យណាមីចង់ទុករោគក្រហមនោះជាខ្លាំងចំណែកឯថៃជូដែលជាប្តីគេក៏មិនបានបដិសេធអ្វីដែរក៏ព្រោះតែមើលទៅវានៅស្អាតហើយក៏បានគិតថានោះប្រហែលជារោគម្ចាស់ផ្ទះពីមុនហើយមិនយូរប៉ុន្មានក៏បានចូលដល់ពាក់កណ្ដាលទៀតទៅហើយដោយសារតែពួកគេអស់កម្លាំងនៅក្នុងការរើអីវ៉ាន់អស់មួយថ្ងៃពេញនោះក៏បានសម្រាករៀងៗខ្លួនទៅពាក់កណ្ដាលទៀតថៃជូក៏បានងើបពីគេងដើម្បីមានបំណងចង់ទៅផឹកទឹកតែពេលនោះផងដែររឿងមិននឹកស្មានដល់ក៏បានកើតឡើងគេក៏ស្រាប់តែមិនឃើញប្រពន្ធរបស់គេនៅលើគ្រែជាមួយគេឡើយដែលធ្វើឲ្យគេមានការងឿងឆ្ងល់ជាខ្លាំងថៃជូបានគិតថាប្រពន្ធរបស់ខ្លួនណាមីនោះប្រហែលជាអាចចូលទៅក្នុងបន្ទប់ទឹកហើយគេក៏ប្រញាប់ចូលទៅឆែកនៅក្នុងបន្ទប់ទឹកភ្លាមពេលដែលគេដើរទៅដល់ហើយនោះគេក៏ស្រាប់តែភ្ញាក់ផ្អើលសារជាថ្មីក៏ព្រោះតែមិនឃើញណាមីនៅក្នុងបន្ទប់ទឹកឡើយថៃជូគេក៏បានគិតថាប្រហែលជាណាមីប្រពន្ធខ្លួនឃ្លានទឹកនឹងបានទៅផ្ទះបាយរកទឹកផឹកហើយគេក៏មិនចាប់អារម្មណ៍ដែរខណៈពេលដែលគេដើររកត្រឡប់ទៅវិញហើយនោះស្រាប់តែគេមានការភ្ញាក់ផ្អើលជាខ្លាំងក៏ព្រោះតែគេបានដើរកាត់កញ្ចក់មួយដែលកញ្ចក់នោះបង្ហាញពីរូបរាងរបស់មនុស្សស្រីម្នាក់ដែលពាក់រ៉ូក្រហមនៅក្នុងកញ្ចក់គេក៏បានដើរពីជំហានថយមកក្រោយវិញក៏ស្រាប់តែធ្វើឲ្យគេមានការភ្ញាក់ផ្អើលជាខ្លាំងក៏ព្រោះតែរូបរាងនោះគឺមិនមែនជាណាមីឡើយនៅគណៈពេលដែលថៃជូកំពុងតែផ្ទៀងផ្ទាត់ជាមួយនឹងកញ្ចក់ដើម្បីមើលរូបរាងនោះឲ្យច្បាស់ហើយនោះក៏ស្រាប់តែវត្តមានរបស់ណាមីពិតប្រាកដបានដើរមកបន្ទប់ទឹកនោះដែលធ្វើឲ្យថៃជូមានការភ្ញាក់ជាខ្លាំងថៃជូដែលឃើញថានោះគឺជាណាមីប្រពន្ធរបស់ខ្លួនហើយនោះក៏បានដើរទៅជិតនិងបានសួរនាំចង់ដឹងថាហេតុអ្វីបានជាណាមីនៅពាក់រ៉ូក្រហមនេះទៀតតែអ្វីដែលចម្លែកនោះណាមីមិនបានមានប្រតិកម្មនឹងឆ្លើយតបទៅថៃជូដែលជាប្តីវិញឡើយនាងនៅតែធ្វើមុខភ្លឺៗមើលមកថៃជូណាមីនៅតែមានអាការៈផ្លឹកយ៉ាងមិនដឹងឡើយដែលធ្វើឲ្យថៃជូមានការភ្ញាក់ផ្អើលជាខ្លាំងក៏ព្រោះតែប្រពន្ធរបស់ខ្លួនហេតុអ្វីក៏បានទៅជាបែបនេះដោយឃើញពីសភាពប្រពន្ធខ្លួនទៅជាបែបនេះមិនចាំយូរឡើយថៃជូក៏បានរត់ប្រញាប់ទៅអង្រួនប្រពន្ធរបស់ខ្លួនខ្លាំងនិងបានស្រែកហៅនាងខ្លាំងផងដែរពេលនោះផងដែរណាមីក៏បានភ្ញាក់វិញយ៉ាងកន្ត្រាក់ដែលធ្វើឲ្យគាត់មានការងឿងឆ្ងល់ជាខ្លាំងក្រោយពីណាមីបានភ្ញាក់ពីការផ្លឹករបស់ខ្លួនហើយនោះនាងក៏ប្រញាប់សួរទៅប្តីនាងយ៉ាងលឿនថាហេតុអ្វីបានជានាងនៅទីនេះដែលធ្វើឲ្យថៃជូមានការងឿងឆ្ងល់ជាខ្លាំងពេលនោះផងដែរណាមីក៏បានចាប់អារម្មណ៍ពីលើខ្លួនរបស់នាងថាឃើញរពណ៌ក្រហមមួយនោះនៅលើខ្លួនរបស់នាងនៅឡើយនាងក៏បានចោទសួរទៅថៃជូម្ដងទៀតថាហេតុអ្វីបានជាអូននៅទីនេះហើយហេតុអ្វីបានជារពណ៌ក្រហមមួយនេះនៅលើខ្លួនអូនដដែលបែបនេះដោយលើបែបនេះថៃជូក៏គ្មានអ្វីទៅនឹងវាចាដូចគ្នាក៏ព្រោះតែសំណួរដែលគេចង់សួរទៅប្រពន្ធរបស់គេបែរជាប្រពន្ធរបស់គេយកសំណួរទាំងអស់នោះមកសួរលើខ្លួនគេវិញដែលធ្វើឲ្យថៃជូមានអារម្មណ៍ថាមិនស្រួលហើយគេក៏បានលួងលោមប្រពន្ធរបស់ខ្លួនដើម្បីឲ្យទៅគេងសម្រាកវិញបន្ទាប់ពីពេលនោះណាមីក៏បានដូររ៉ូពណ៌ក្រហមនោះយកទៅទុកវិញដោយផ្លាស់សម្លៀកបំពាក់ថ្មីមកគេងសារជាថ្មីម្ដងទៀតជាមួយនឹងថៃជូនៅគណៈពេលយប់រៀងជ្រៅបន្តិចនោះថៃជូគេក៏ស្រាប់តែមានអារម្មណ៍ថាដូចជាត្រជាក់ចុងខ្នងយ៉ាងម៉េចមិនដឹងទេពេលនោះផងដែរគេក៏ប្រញាប់បែរក្រណីភ្នែកយ៉ាងលឿនទៅមើលប្រពន្ធរបស់ខ្លួនតែពេលនោះហើយដែលធ្វើឲ្យគេមានការភ្ញាក់ផ្អើលជាខ្លាំងហើយអ្វីមួយដែលធ្វើឲ្យថៃជូមានការភ្ញាក់ផ្អើលខ្លាំងយ៉ាងនេះ
គឺជាណាមីដែលជាប្រពន្ធរបស់គេនេះឯងដោយពេលនេះនាងកំពុងតែដេកបើកភ្នែកមើលមកគេដោយមុខរបស់នាងមានពោពេញទៅដោយស្នាមពន្លឺព្រឿងដែលដូចជាគ្មានវិញ្ញាណនៅក្នុងខ្លួនឡើយក្របភ្នែករបស់នាងគ្មានប្រស្រីពោពេញទៅដោយស្នាមគ្រាប់ឈាមជាច្រើនក្រោយពីបានឃើញរូបរាងដ៏គួរឲ្យខ្លាចរបស់ប្រពន្ធខ្លួនទៅជាបែបនេះថៃជូគេក៏មានការភ្ញាក់ផ្អើលនិងភ័យខ្លាចជាខ្លាំងគេក៏បានស្រែកហៅប្រពន្ធខ្លួនជារឿយណាមីប៉ុន្តែប្រពន្ធរបស់ថៃជូនៅតែមិនមានប្រតិកម្មអ្វីសោះដែលជាលើកចុងក្រោយនោះគេមិនអាចធ្វើអ្វីបានឡើយក្រៅពីទះកំភ្លៀងប្រពន្ធគេមួយដៃឬសូរតែផ្លាប់ដែលពេលនោះហើយធ្វើឲ្យណាមីបានវិលត្រឡប់មកសារជាថ្មីដែលធ្វើឲ្យនាងមានការភ្ញាក់យ៉ាងកន្ត្រាក់ហើយក៏បាននិយាយថាបងហេតុអ្វីបានជាបងឯងវាយខ្ញុំអញ្ចឹងពេលនោះហើយដែលធ្វើឲ្យថៃជូប្រញាប់ទាញខោអាវដែលនៅលើខ្លួនរបស់ណាមីឲ្យណាមីមើលថារោគពណ៌ក្រហមនោះបាននៅលើខ្លួនរបស់នាងសារជាថ្មីម្ដងទៀតហើយពេលនោះហើយដែលធ្វើឲ្យទាំងពីរអ្នកប្តីប្រពន្ធមានការភ័យខ្លាចជាខ្លាំងនឹងរូបរាងរបស់នាងពេលនេះក្រោយពីមានរឿងចម្លែកកើតឡើងជាច្រើនហើយនោះទាំងពីរអ្នកប្តីប្រពន្ធក៏ប្រញាប់ដោះរោគក្រហមមួយនោះចេញពីខ្លួនយ៉ាងលឿនក៏ព្រោះតែគិតថារឿងគ្រប់យ៉ាងអាចមកពីរោគពណ៌ក្រហមមួយនេះមិនចាំយូរឡើយថៃជូក៏បានយករោគពណ៌ក្រហមនោះដើរសម្ដៅចេញទៅក្រៅដោយមានបំណងចង់យកវាទៅបោះចោលនៅឯខាងក្រៅតែម្ដងដោយថៃជូបានគិតថាបើសិនជាគេបានបោះរោគពណ៌ក្រហមនោះចោលរឿងដែលចម្លែកប្រហែលជាលែងកើតឡើងទៀតហើយប៉ុន្តែវាមិនដូចជាអ្វីដែលថៃជូបានគិតឡើយរឿងដែលចម្លែកវាក៏បានកើតឡើងបន្ទាប់ពេលដែលថៃជូបានបោះរោគពណ៌ក្រហមមួយនោះចោលពេលដែលថៃជូបានបោះរោគពណ៌ក្រហមនោះចោលហើយនោះគេក៏បានដើរត្រឡប់ទៅផ្ទះរបស់គេវិញហើយពេលនោះផងដែរគេក៏សម្រេចចិត្តថាយប់នេះគេមិនគេងឡើយគេនៅចាំមើលរឿងដែលចម្លែកអាចនឹងកើតឡើងទៀតឬអត់គេបានជក់បារីមួយដើមនិងបានលួងលោមទៅប្រពន្ធរបស់គេឲ្យឆាប់គេលក់ទៅហើយគេនឹងចាំមើលទស្សនវិជ្ជាបន្ទាប់មិនយូរប៉ុន្មានណាមីក៏បានគេងលង់លក់បាត់ទៅនៅសល់តែថៃជូដែលកំពុងតែជក់បារីចាំមើលពីហេតុការណ៍បន្ទាប់ប៉ុន្តែដូចជាគ្មានអ្វីចម្លែកសោះថៃជូក៏សម្រេចចិត្តថាជក់បារីអស់មួយដើមនេះហើយគេនឹងប្រញាប់គេងដែរហើយក៏ព្រោះតែរឿងគ្រប់យ៉ាងប្រហែលជាចប់ហើយប៉ុន្តែវាមិនដូចជាអ្វីដែលថៃជូបានគិតឡើយនៅខណៈពេលដែលគេកំពុងតែរៀបរកគេនោះក៏ស្រាប់តែណាមីដែលជាប្រពន្ធនាងបានងើបឡើងអង្គុយឆ្ងក់ដែលធ្វើឲ្យថៃជូមានការភ័យខ្លាចទៀតហើយថៃជូក៏បានសួរទៅណាមីដោយការងឿងឆ្ងល់ថាណាមីហេតុអីបានជាអូនមិនគេងណាមីនៅតែមិនឆ្លើយតបជាមួយនឹងសំណួររបស់ថៃជូដែលជាប្តីខ្លួនឡើយនាងនៅតែអង្គុយឆ្ងក់ដែលធ្វើឲ្យថៃជូកាន់តែមានការភ័យខ្លាចក៏ព្រោះតែគេមានអារម្មណ៍ថានេះមិនមែនជាណាមីប្រពន្ធរបស់ខ្លួនឡើយនៅគណៈពេលដែលថៃជូកំពុងតែមានការភ័យតក់ស្លុតនោះក៏ស្រាប់តែណាមីបានបែរមកនឹងស្រែកដាក់គេមួយទំហឹងថាហេតុអ្វីបានជាឯងយករោគយើងទៅបោះចោលពេលនោះផងដែរថៃជូក៏បានឃើញពីរូបរាងរបស់ណាមីដែលនាងមានភ្នែកសស្លែតគ្មានប្រស័យភ្នែកឡើយថៃជូមានការភ័យខ្លាចខ្លាំងណាស់ពេលដែលឃើញប្រពន្ធខ្លួនបែបនេះចំណែកឯណាមីក៏បានដើរដោយកំហឹងចេញទៅក្រៅបំណងដូចជាទៅរករូបនោះមកវិញថៃជូឃើញបែបនេះក៏បានទៅចាប់ប្រពន្ធរបស់ខ្លួនតែពេលនោះមិនដឹងថាកម្លាំងរបស់ណាមីបានមកពីណាក៏បានក្រវះដៃធ្វើឲ្យទៅមុខរបស់ថៃជូដែលបានធ្វើឲ្យគេបែកកញ្ចប់មាត់តែម្ដងក្រោយពីត្រូវបានមួយដៃរបស់ណាមីហើយនោះក៏បានធ្វើឲ្យថៃជូត្រូវខ្ទាតទៅមួយចំហៀងដោយការឈឺចាប់ពេលនេះថៃជូមិនអាចជួយអ្វីទៅប្រពន្ធខ្លួនបានឡើយបានត្រឹមតែមើលទៅប្រពន្ធខ្លួនកំពុងដើរចាក់ចេញពីបន្ទប់ដោយការខឹងសម្បាថៃជូបានស្រែកហៅណាមីជារឿយប៉ុន្តែនាងនៅតែមិនឆ្លើយក៏ព្រោះតែពេលនេះរូបរាងរបស់ណាមីពិតប្រាកដមែនប៉ុន្តែអ្នកដែលនៅក្នុងខ្លួនរបស់ណាមីមិនមែនជាណាមីឡើយមិនចាំយូរឡើយថៃជូក៏បានរត់ទៅតាមប្រពន្ធខ្លួនក៏ព្រោះតែខ្លាចនាងមានគ្រោះថ្នាក់ជាប្រពន្ធខ្លួនមកដល់ខាងក្រៅហើយនោះគេក៏បានឃើញថាណាមីគឺកំពុងតែហោះនាងមិនបានរត់ឡើយតែរំពេចនោះមិនដឹងជាមានហេតុការណ៍អ្វីបានកើតឡើងក៏ស្រាប់តែធ្វើឲ្យណាមីត្រូវបានដួលនិងបានសន្លប់បាត់ភ្លាមទៅអាចនិយាយបានថាវិញ្ញាណដែលនៅក្នុងខ្លួនរបស់ណាមីនោះគឺមិនអាចចេញពីបរិវេណដែលគេបានស្លាប់ឡើយអញ្ចឹងក៏បានន័យថាវិញ្ញាណដែលនៅក្នុងខ្លួនរបស់ណាមីនោះគឺបានស្លាប់នៅក្នុងបន្ទប់មួយនោះហើយទើបនាងមិនអាចចេញពីបន្ទប់មួយនោះបានពេលនោះផងដែរថៃជូមានការព្រួយបារម្ភជាមួយប្រពន្ធខ្លួនខ្លាំងណាស់ហើយមិនចាំយូរឡើយថៃជូក៏បានទេទៅលេខឡានសង្គ្រោះបន្ទាន់ដើម្បីយកប្រពន្ធខ្លួនទៅមន្ទីរពេទ្យហើយមិនយូរប៉ុន្មានរូបភាពក៏បានបង្ហាញឲ្យឃើញពីនៅមន្ទីរពេទ្យដ៏ស្ងាត់ជ្រងំមួយក្រោយពីបានសន្លប់អស់រយៈពេលជាយូរណាមីក៏បានដឹងខ្លួនឡើងហើយគេក៏បានឃើញលោកដីរបស់គេដែលជាថៃជូនោះឯង
ថៃជូបានសួរទៅប្រពន្ធខ្លួនថាមានចាំអ្វីបានកាត់ឡើងខ្លះឬអត់ប៉ុន្តែមើលទៅមុខណាមីនៅតែភ្លឺហើយគេក៏បាននិយាយថានាងមិនបានដឹងរឿងអ្វីទាំងអស់ក្រៅពីបានគេងលក់ហើយក៏ងើបឡើងក៏ដឹងខ្លួនថានៅទីនេះបាត់ទៅហើយពេលនោះផងដែរថៃជូក៏សម្រេចចិត្តប្រាប់រឿងគ្រប់យ៉ាងទៅឲ្យប្រពន្ធរបស់ខ្លួនបានដឹងដែលធ្វើឲ្យនាងមានការភ័យខ្លាចជាខ្លាំងនៅរឿងដែលបានកាត់ឡើងអស់ទាំងនោះហើយក្រោយពីមានរឿងបែបនេះថៃជូក៏មិនទាន់ឲ្យប្រពន្ធខ្លួនចេញពីមន្ទីរពេទ្យឡើយគេក៏បានទៅសួរគ្រូពេទ្យក៏ព្រោះតែចង់បញ្ជាក់ថាណាមីតើអាចនឹងមានជំងឺដើរមកមើលពេលយប់ឬអត់ប៉ុន្តែអ្វីដែលចម្លែកនោះគ្រូពេទ្យក៏បានប្រាប់ថាណាមីមិនមានរោគអាការៈឬជំងឺបែបនេះឡើយក្រោយពីលោកគ្រូពេទ្យបានប្រាប់ថៃជូថាណាមីមិនមានអាការៈដូចដែលគេសង្ស័យនោះថៃជូក៏បានសង្ស័យទៅលើម្ចាស់ផ្ទះមុនដែលលាក់បាំងរឿងការពិតគេក៏បានទៅសួរម្ចាស់ផ្ទះពីមុនដោយការខឹងសម្បាផងដែរតែម្ចាស់ផ្ទះនោះនៅតែប្រកែកនឹងដាច់អហង្ការថាផ្ទះរបស់គេមិនដែលកើតរឿងអ្វីដូចជាថៃជូបាននិយាយឡើយដោយគ្មានជំរឿនជាចុងក្រោយថៃជូក៏សម្រេចចិត្តជាមួយនឹងប្រពន្ធរើចេញពីផ្ទះនោះសារជាថ្មីទៅដោយទៅនៅផ្ទះជួលបែបធម្មតាមួយហើយនៅក្នុងយប់មួយនោះនៅក្នុងផ្ទះថ្មីនៅគណៈពេលដែលថៃជូមុននឹងគេនោះគេក៏បានមើលព័ត៌មានខ្លះដែលតាក់ទងជាមួយផ្ទះនោះហើយពេលនោះទើបគេបានដឹងយ៉ាងច្បាស់ថាកាលពីមុននៅផ្ទះនោះគឺមានស្ត្រីម្នាក់ដែលតែងតែពាក់រ៉ូបពណ៌ក្រហមហើយដោយសារតែប្តីរបស់នាងត្រូវបានផិតក្បត់ប្រពន្ធនោះតែធ្វើឲ្យនាងត្រូវចងកសម្លាប់ខ្លួននៅក្នុងឯផ្ទះល្វែងមួយនោះឯងនេះហើយគឺជាមូលហេតុដែលមានរោគក្រហមមួយនោះនៅក្នុងផ្ទះមួយនោះក្រោយពីថៃជូបានដឹងរឿងទាំងអស់នេះគេក៏គ្មានអ្វីទៅនិយាយទៀតដែរក៏ព្រោះតែពេលនេះគេបានមករស់នៅកន្លែងថ្មីទៅហើយចាប់ពីពេលនោះមកគេក៏មិនដែលឃើញរឿងអ្វីទៀតដែរ